មួយយ៉ាងនេះខ្ញុំឃើញគ្នាយើងច្រើនមែនទែនដែល BI Team Counter ខុសទៅលើ Hero ទាំងអស់នេះទីមួយគឺ Hero Diron ចំពោះ Diron នេះរបស់ខ្ញុំអាចពាក់ Item 4នេះដើម្បី Counter ទៅលើ Diron បន្ទាប់មកគឺ Hero Battery ចំពោះ Battery នេះរបស់ខ្ញុំអាចពាក់ Item 2នេះដើម្បី Counter ទៅលើ Battery បានបន្ទាប់ទៀតគឺជា Hero Carry ចំពោះ Carry គឺជា Hero មួយដែលមាន True Damage អញ្ចឹងបើអ្នករបស់ខ្ញុំចង់ពាក់ Item កាត់ទៅលើ Hero Carry អ្នករបស់ខ្ញុំត្រូវតែ BI Team ណាដែលវាជំនួយឈាមសមកលើយើងហើយនេះគឺជា Item ដើម្បី Counter ទៅលើ Hero Carry មួយទៀតគឺជា Hero Changer ចំពោះ Changer ពេលដែលអ្នកនរគ្នាលេងប៉ះមិនមែនអ្នកនរគ្នាពាក់អត្តនាសៀដើម្បី counter ទៅលើ Changer ទេអ្នកនរគ្នាត្រូវតែពាក់ Ready Dynamo ដើម្បី counter ទៅលើ Changer មួយទៀតគឺជា Hero Ethan ហើយចំពោះ Ethan នេះដែរខ្ញុំឃើញគ្នាយើងសឹងតែ70ទៅ 80% ដែលខ្ញុំលេងប៉ះគាត់ច្រើនតែ build item ខុសទៅលើ Ethan item ដែល counter ទៅលើ Hero Ethan ល្អបំផុតនោះគឺជា Nick Lash ចំពោះ Nick Lash នេះដែរវាអាចបិទឈាមទៅលើ Ethan រហូតដល់ 50% ហ្នឹង